ខ្ញុំទៅថ្មីថ្មីនេះប្រាប់មានគេថាគេទីការក៏ហៅខ្ញុំពីវាទេធ្លីអត់ខ្ញុំអត់ដឹងមានកតអីធ្លីមួយណាដែរបើខ្ញុំនៅក្នុងនោះ18ឆ្នាំហើយ18ឆ្នាំហើយ18ឆ្នាំអត់ដឹងសោះខ្ញុំដឹងមានតែខ្ញុំចេញធ្វើប្លង់រឹងនេះតែមិនតាមានទីការនឹងចេញមកតែខ្ញុំពេចនេះបានទទួលស្គាល់ដោយដឹកលឹងដោយមេភូមិបានត្រូវញ៉ាំអន្តរមេភូមិ2007ខ្ញុំហៅខ្ញុំទៅដល់18ក៏ហៅខ្ញុំទៅថាទីការគាត់បងដែលវាវិទ្យាទីដីដីធ្លីបាទរួចឲ្យខ្ញុំទៅចូលខ្លួនជាមួយណាមកមកមិនបើដីខ្ញុំទិញទីបកគលសំណប់ហើយខ្ញុំមកមកចាស់ខ្ញុំអត់ដឹងទេរួចដីខ្ញុំទិញបកគលសំណប់គាត់លើកឲ្យខ្ញុំហើយបានទទួលស្គាល់ទីភូមិលោកស្រីលីណុននិងប្រជាពលរដ្ឋចំនួន6គ្រួសារទូការតវ៉ាបញ្ហាវិវាទដីធ្លីហើយមានដីកាពីស្នងការបញ្ហាប្រើប្រាស់អំពើហ ংস ាទៅវិញដែលរងនៅពាកបណ្ដឹងនៅថ្ងៃទី13ខែមិថុនាឆ្នាំ2024នេះបើយោងតាមឯកសារពាក់ព័ន្ធពលរដ្ឋរស់នៅនិងសាងសង់លំនៅឋានអស់រយៈពេលជិត20ឆ្នាំទៅហើយដោយប្រជាពលរដ្ឋទាំង6គ្រួសារនោះបានប្រាប់មកដល់អង្គភាពព័ត៌មានយើងថាគាត់បានទិញដីសាងសង់លំនៅឋានតាំងពីឆ្នាំ2007ដោយមានអាជ្ញាធរមូលដ្ឋានដឹងឮប្រជាពលរដ្ឋរងគ្រោះទាំងនោះបានបញ្ជាក់ទៅថាដីដែលគាត់កាន់កាប់អាស្រ័យផលនិងសាងសង់លំនៅឋាននេះបានទទួលទិញពីឈ្មោះសុននប់រហូតដល់សប្តាហ៍ថ្ងៃនេះនៅពេលខាងជំនាញសូយ៉ោដីធ្វើការវាស់វែងស្រាប់តែមានបកគលឈ្មោះលោកស្រីលីណុនបានមកហាមឃាត់ថាដីនេះគឺជាដីដែលមានទំនាស់ទៅវិញរីឯលោកមេឃុំនិយាយថារឿងនេះត្រូវបានបញ្ជូនទៅស្នងការនគរបាលខេត្តកំពង់ឆ្នាំងដើម្បីចរចាតម្រូវឲ្យប្រជាពលរដ្ឋទាំង6គ្រួសាររងគ្រោះនោះដោះស្រាយទៅវិញនេះបើយោងតាមលិខិតអញ្ជើញសូមស្ដាប់សំឡេងលោកមេភូមិមេឃុំដែលបម្រើរាជឃើញហើយជឿនឃើញហើយដូចជឿនបងអពូផ្ញើអដែងឯកសារទៅលោកមេឃុំមិញហ្នឹងចាបាត់ហើយហើយទេទៅជួបគាត់គឺគាត់អត់លើគេប្រហែលជាគាត់ជិះម៉ូតូអីតែមិនដឹងព្រោះគាត់ថាគាត់ទៅធ្វើការនៅពីមជ្ឈៃអញ្ចឹងពូបានតំណាក់តំណងទៅស្នងលោកស្នងការនឹងផ្ទាល់គាត់ថានៅក្នុងឯកសារដែលសរសេរនេះវាជាគ្រាន់តែឯកសាររបស់តុលាការទេតុលាការកំពូលទេតែជាក់ស្ដែងគេមិនធ្វើដូច្នោះទេគេអត់ទេគ្រាន់ថាឲ្យយើងទៅជួបចរចាគ្នាដូចនិយាយនៅក្នុងសាលាឃុំអញ្ចឹងបើសិនជាយើងត្រូវរើគ្នាពីវាមិនអីវាមិនឲ្យយើងធ្វើតាមអញ្ចឹងទៅហើយទៅគេបញ្យលយើងថែមហើយពីស្អីស្អីនឹងថ្ងៃច័ន្ទហ្នឹងគេនឹងបកស្រាយរឿងដែលកវិកវកអ្វីមិនមិនគេឲ្យយើងដឹងអស់ជាងដែលចាពូហើយនឹងនៃឃុំយើងទៅទៀតណាអញ្ចឹងទៅស្ដាប់គេតាមការនេះអញ្ចឹងទៅហើយអាពាក្យហ្នឹងជាពាក្យនៃរបស់តឡាការទេតែការពិតវាមិនមានអំពើហិង្សាទេតែគ្រាន់តែពាក្យក្នុងនៃរបស់តឡាការគេប្រើអញ្ចឹងពលរដ្ឋរងគ្រោះថាក្នុងសាច់រឿងនេះតើលោកមេឃុំកោះស្កូវនិងលោកប្រធានភូមិបាត់ត្រង់រួមទាំងលោកស្រីលីណុនកំពុងតែខុបខិតគ្នាជាប្រព័ន្ធមែនដែរឬទេបានជាហ៊ានមកគំរាមប្រជាពលរដ្ឋទាំង6គ្រួសារមិនអោយខាងសូយ៉ោដីធ្វើការវាស់វែងនិងធ្វើប្លង់រឹងជូនទៅដល់ពួកគាត់ថែមទាំងកោះហៅដោយប្រើលិខិតអញ្ជើញដោះស្រាយវិវាទដីធ្លីនៅក្នុងសាលាឃុំកោះស្កូវតម្រូវឲ្យប្រជាពលរដ្ឋធ្វើការបង់ប្រាក់ចំនួន 50% ទៅ 60% នៅលើតម្លៃដីរបស់ពួកគាត់ជុំវិញករណីខាងលើនេះដែរអង្គភាពព័ត៌មានយើងខ្ញុំមិនអាចសុំការបំភ្លឺពីអ្នកនាំពាក្យស្នងការដ្ឋាននៃស្នងការនគរបាលខេត្តកំពង់ឆ្នាំងបានទេព័ត៌មានយើងខ្ញុំរងចាំទទួលដោយរីករាយដើម្បីឆ្លើយតបទៅមហាជនក៏ដូចជាថ្នាក់ដឹកនាំខេត្តកំពង់ឆ្នាំងបានជ្រាបផងដែរថាករណីខាងលើនេះពិតឬមិនពិតសូមរងចាំវគ្គបន្តប្រូវីដាទឹកស្ព្រីងបូកគោរសជាតិផ្អែមស្រទន់ស្រស់ស្រាយបែបធម្មជាតិ